្រួយសូមវល់វល់វល់ខ្ញុំទៅសើលោកបានចំណងចេះស្ដាប់បានហើយខ្ញុំទៅសើទៅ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 ពួកខ្ញុំទៅមកែប្រែបានសម្រាប់ចាឥឡូវនេះត្រៀមណាយើងទោះបីជាយើងតដិតយ៉ាងណាក៏ដោយយើងប្រឹងទប់បណ្ដាយើងដើម្បីឲ្យណាដៃគូរបស់យើងនឹងស្ដាប់នៅសំណួររបស់យើងបានលឺហ៎ទប់បណ្ដាណាកុំនិយាយគេហៅថាប្រឡែងដាតទៅទាំងអស់ប្រឡែងដាតទៅទាំងអស់តដិតហើយបាទធ្វើតាមបងហើយចាប់ដើម1 2 3ណាឲ្យលឿនណាសុខសុខសុខសบายអត់សុខសบายបាទខ្ញុំឡាយនៅបងហើយអត់ពួកថ្ងៃណាអូយអូយអីគួយទៅអីអត់គួយធ្វើអីគួយគួយចាប់ឆ្លោយអីសុំជើងព្រោះអីបោះសបាទជាថាអត់ពេលសំជឿហ្នឹងបាទជឿតដែរអីបៃដាក់ពេលលាវពេលលាវបៃពីអូលឿងលឿងលឿងបើលឿងលើបៃចុចទៅអីទៅខូចទៅខូចអាលឿនឡើងកំសួលមួយមួយចាជុកទៅអូនឹកឡើងអឺបៃចុចទៅញ៉ាំហូបអីហូបហូបហូបអត់ឡកោឡកោអីណាគេទៅហើយម៉ាក់ម៉ាក់អើអីអឺទៅទីណាណានេះទៅកោមួយចិត្តសារដូចបងសរិវរហាងគេជួយគេហាងគេជួយគេអត់ស្គាល់អត់ស្គាល់មកទៅទីកើតហើយវាស្គាល់កន្លែងជួបតែអត់ស្គាល់ឈ្មោះហាងអូអត់ដឹងទេតិចតិចមកបលដាប់ចោះទៅមួយមួយនេះមួយនេះមួយនោះ8រៀល3អលឿនខាងខាងមួយគ្នាមួយគ្នាបាទហើយគេអត់ទៅអីនៅខ្លួនគេលឿនឡើងតាមលើអើយលឿនលឿនហើយលឿនមិនបាញ់ធាត់មិនបាញ់វាយទៅមកវិញញ៉ាំច្រើនទៅហើយខ្ញុំឲ្យវិញញ៉ាំថ្ងៃមិនទេ3ពេលពេលខ្ញុំមកម៉ោងខ្លះមកម៉ោងខ្លះម៉ោង7ព្រឹកបាទ11ហើយនឹងម៉ោង5ល្ងាចអត់ទៅទៅញ៉ាំយប់ទៅញ៉ាំអត់យប់ចាអូម៉ាដល់មកហើយចាឥឡូវទៅតាក្រុមទី2និងក្រុមទី3គឺឆ្លើយបានគឺថាស្មើគ្នា19ដូចគ្នា